បាទសួស្តីបងប្អូនអរគ្នាបាទឥឡូវថ្ងៃនេះប្លែកទៀតឯងបាទព្រោះយើងយកអេសការបស់យើងដើម្បីមកជួយបាទជួយសង្គ្រោះឡានបាទជួយសង្គ្រោះឡានដែលលាក់នៅពួរគ្នាបាទយើងចាប់ដើមជួយឡានទីមួយមុនហ្នឹងបាទវ៉ាវអូដាច់បូមម្ដងបងប្អូនបាទជួយបានអត់ទេបាទពួកទីខាងនេះចូលដល់ដល់អូខេតែជួយរួចមួយឥឡូវកាលវាឲ្យអាយអាយមិនសុខដល់មួយហ្នឹងណាโอเคบางวิธีได้ว่ะว้าวสกายยังตัดจังหวะเลยជួយឡានផ្សេងទៅ